អាចារ្យដំវងស័យវិសុតត្រូវបានប្រកាសចាត់តាំងជាប្រធានក្រមការងារគណៈបកប្រជាជនកម្ពុជាចោះមូលដ្ឋានខេត្តកំពង់ធំនាព្រឹកថ្ងៃទី6ខែកុម្ភៈឆ្នាំ2024នេះអាចារ្យដំវងស័យវិសុតសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាត្រូវបានទទួលការប្រកាសតែងតាំងជាប្រធានក្រមការងារគណៈបក ចំពោះមូលដ្ឋានខេត្តកំពង់ធំដែលពិធីនេះបានប្រារព្ធធ្វើឡើងនៅទីរួមខេត្តកំពង់ធំក្រមអធិបតីភាពសម្តេចកតេសង្ឃハបណ្ឌិតម៉ែនសំអនអនុប្រធានគណៈបកតំណាងដល់ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជា យោងតាមសេចក្តីសម្រេចរបស់គណៈកម្មាធិការកណ្ដាលចុះថ្ងៃទី24ខែមករាឆ្នាំ2024ឯកឧត្តមជាចន្ទោត្រូវបានចាត់តាំងជាប្រធានកិត្តិយសនៃក្រមការងារគណៈបកចុះមូលដ្ឋានខេត្តកំពង់ធំសម្រួលភារកិច្ចឯកឧត្តមថောင်ខុនពីប្រធានមកជាអនុប្រធានក្រមការងារគណៈបកចាត់តាំងឯកឧត្តមម៉ៅសុផាន់ ជាអនុប្រធានក្រមការងារបនថែមលើភារកិច្ចជាប្រធានក្រមការងារគណៈបច្ចុះមូលដ្ឋានខេត្តព្រះវិហារហើយអាយ៉ាដាំថាជាថានិងអ្នកអង្គញាត្រីភិបត្រូវបានចាប់តាំងជាអនុប្រធានក្រមការងារគណៈបច្ចុះមូលដ្ឋានខេត្តកំពង់ធំផងដែរ លឹមភ្លៀមបន្តពីទទួលសេចក្តីប្រកាសអាយ៉ាដមពងស័យវិសុតក្នុងនាមជាប្រធានក្រុមការងារគណៈបកចោះមូលដ្ឋានខេត្តកំពង់ធំបានប្តេជ្ញាចិត្តបន្តខិតខំអនុវត្តកម្មវិធីនយោបាយរបស់គណៈបកសម្រាប់ការកសាងការពារពង្រឹងនិងបន្តអភិវឌ្ឍស្នាដៃនិងកេរមរតករបស់គណៈបកប្រជាជនកម្ពុជាប្រមទាំងធានាឲ្យបាននៅស្ថិរភាពអធិបតេយ្យភាព កិច្ចអនុភាពនិងការអភិវឌ្ឍដែលជាប្រយោជន៍ជូនប្រជាជនក៏ដូចជាដើម្បីចូលរួមថែរក្សានិងបង្កាត់សមត្ថភាពឲ្យបានកាន់តែច្រើនបន្ថែមទៀតជាពិសេសផ្ដាច់ញាបន្តពង្រឹងមូលដ្ឋានគ្រប់គ្រងរបស់ប្រជាជនសម្ដៅបង្កើនសម្លេងឆ្នោតគ្រប់គ្រងជូនគណៈបកប្រជាជនកម្ពុជាឲ្យទទួលបានជ័យជំនះសម្រាប់ការបោះឆ្នោតនីពេលខាងមុខនិងអាណត្តិបន្តបន្តទៀត បន្តតាមពីលើនេះក្នុងនាមជាប្រធានគណៈបកចោះមូលដ្ឋានខាត់កំពង់ធំអាយ៉ាដមវង្សសេវិសុតបានធ្វើការបដិញ្ញាចិត្តឲ្យខាងតែបានដើម្បីមកខាលថែរក្សាការពារឲ្យដាច់ខាត់នៅសកសន្តិភាពនិងសមត្ថផលនានាដែលគណៈបកសម្រាប់បាននីពេលកន្លងមកនិងមកខាងទៀតធ្វើឲ្យកាន់តែប្រសើរឡើងនិងកាន់តែរឹងមាំនៅសមត្ថផលថែមទៀត ជាពិសេសរักษានិរន្តរភាពនៃកិច្ចអភិវឌ្ឍរងរឿងឥតឈប់ឈរជួនជាតិមាតុភូមិរបស់យើងនិងគណៈបកប្រជាជនកម្ពុជាអញ្ចឹងជីអធិបតីដ៏ខ្ពង់ខ្ពស់នេះឱកាសនោះសំដេចកតេសង្កហបណ្ឌិតម៉ែនសំអនបានមានប្រសាទតាមរយៈការចាត់តាំងក្រុមកាងារថ្មីនេះគណៈបកប្រជាជនកម្ពុជានឹងបន្តតាមកម្លាំងសាមគ្គីគ្នាដ៏រងមាំ ក្នុងការបម្រើប្រជាពលរដ្ឋជាមួយនឹងសតិធិធនីយមថាគណៈបកប្រជាជនកម្ពុជានឹងឈ្នះការបោះឆ្នោតជ្រើសតាំងប្រធិសភានៅពេលខាងមុខហើយនឹងបន្តថែរក្សាបាននៅស្នាដៃនិងសម្ racht សមត្ថផលផ្លែផ្កាជាច្រើនទៀតជួនគណៈបកនឹងប្រជាជនឲ្យទទួលបាននូវជីវភាពរស់នៅកាន់តែប្រសើរឡើងរួមគ្នាថែរក្សាសុកសន្តិភាពឲ្យបានស្ថិតស្ថេរគង់វង្ស ដើម្បីឱកាសនៃការកសាងអភិវឌ្ឍប្រទេសឲ្យកាន់តែរុងរឿងសម្បូរសប្បាយជាลំដាប់ថែមទៀត